អាកំបាំងទាំង5ដែលមនុស្សកម្រទៅដល់ចង់ដឹងថាកន្លែងអាកំបាំងទាំងនោះមានអ្វីខ្លះតោះយើងទៅតាមដានអញ្ជើញទៅតាមដានទស្សនាវីដេអូនេះជាបន្តទី1អាគារផ្ទុកគ្រាប់ពូជរុក្ខជាតិគ្រប់ប្រភេទនៅលើពិភពលោកប្រទេសនេវេសទី2កោះឯកជននៅក្នុងសហរដ្ឋអាមេរិកក្នុងរដ្ឋហាវ៉ៃទី3មូលដ្ឋានទ័ពអាកាសប្រទេសអង់គ្លេសទី4បន្ទប់រក្សាឯកសារប្រវត្តិសាស្ត្រជាសម្ងាត់នៅក្នុងប្រទេសបុរីរ៉ាទីកង់ទី5តំបន់51ក្នុងសហរដ្ឋអាមេរិកសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ។